សាវិធីសាមញ្ញរូបមន្តតាមបែបធម្មជាតិ4នេះអាចដោះស្រាយបញ្ហាប្រេះកែងជើងយ៉ាងមានប្រសិទ្ធភាពនៅពេលដែលអ្នកស្ថិតនៅទីតាំងត្រជាក់យូរពេកឬប្រើប្រាស់ស្បែកជើងឃ្លុបច្រើនក៏អាចនាំឲ្យកើតមានបញ្ហាប្រេះកែងជើងជាពិសេសសម្រាប់នារីបើជួបបញ្ហានេះពេលពាក់ស្បែកជើងកែងគឺពិបាកមើលខ្លាំងណាស់វាមិនរលោងស្អាតដូចគេនោះទេយ៉ាងណានៅក្នុងវីដេអូនេះយើងសូមបង្ហាញពីរូបមន្តធម្មជាតិ4យ៉ាងអាចបំបត្តិបញ្ហាប្រេះកែងជើងយ៉ាងមានប្រសិទ្ធភាពដោយមិនចាំបាច់ប្រើប្រាស់ថ្នាំអ្វីមកលាបនោះឡើយទី1ក្រូចឆ្មាច្របាច់ក្រូចឆ្មាមកក្នុងទឹកក្តៅអ៊ុនៗប្រសិនបើមានប្រេងអូលីវសូមលាយវាចូលហើយត្រាំជើងរបស់អ្នកទៅក្នុងនោះរយៈពេល10ទៅ15នាទីរួចព្យាយាមដោះខាត់តំបន់ដែលប្រេះដោយយកក្រូចឆ្មាមកត្រដោះក៏បាននោះវានឹងជួយកម្ចាត់ចោលនៅកោសិកាដែលខូចនោះចេញហើយទី2ម្សៅ baking soda ជាមួយទឹកដោះគោស្រស់លាយទឹកដោះគោស្រស់2កែវជាមួយម្សៅ baking soda 2ស្លាបព្រារួចត្រាំជើងរបស់អ្នកទៅក្នុងនោះយ៉ាងហោចណាស់10នាទីហើយលាងជម្រះវាចេញជាមួយទឹកក្តៅអ៊ុនៗអ្នកដែលមានក្រចកជើងមិនសូវស្អាតក៏អាចដោះលាងជាមួយគ្នានេះផងដែរទី3ទឹកដោះគោជូរប្រើទឹកដោះគោជូរមកលាបពាសពេញតំបន់កែងជើងដែលប្រេះបន្ទាប់មកទុកវាចោលរយៈពេល30នាទីហើយលាងសម្អាតទឹកចេញអ្នកនឹងមានអារម្មណ៍ថាកែងជើងហាក់មានសភាពទន់ជាងមុននៅការប្រើប្រាស់លើកដំបូងអនុវត្ត3ទៅ4ដងលោកអ្នកនឹងឃើញមានប្រសិទ្ធភាពដែលអាចលាងជម្រះស្នាមប្រេះកែងជើងបានទី4ប្រេងដូងយកប្រេងដូងទៅម៉ាស្សាលើទីតាំងដែលប្រេះបន្ទាប់មកទុកវាចោលមួយយប់បើអ្នកអាចពាក់ស្បែកជើងឬស្រោមជើងទៅធ្វើការធម្មតាប្រេងដូងនឹងជួយបំពន់ស្បែកឲ្យមានសំណើមហើយជួយព្យាបាលស្នាមប្រេះបានជាសះស្បើយលឿនបើសិនជាពុកម៉ែបងប្អូនមានចម្ងល់សូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យយើងខ្ញុំបានដឹងពីមតិរបស់បងប្អូនសូមជួយចុច like និង subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា